สำหรับเจ้าหมู่เหอพวกยุ่งบันจับได้ขึ้นติดเหอฮึฮึเปเรียกกำลังพัดเต้าเหลือนนะมุกมอดยิงชรุ่นดาวมีสละสนามดอยสักชอลกุ้ยนู่นเลวีสมัยนี้เต้าเหยไอ้มีนจำทางนึกแต่ลีปอนนานยิงจุกขึ้นข้างสถานพิบัติหนักตีเรื่องไอ้เต้าเพลงเป้ได้ยิงรอบอ่างขี้จะบังปอนทอมัดแต่พียบระบายยังคือทัดนกนกพียบบอดสดสมัครตรมาพอดสำลันเสมันยังเวิร์ดเราพียบดำบินยังจับประดามจิตไม่จบสู้บ่อยไปวิลีตรับตะกร้าวบินจืดเฮียมส้มสำแดงตะจัดสมัครสมัครบำพอดออกคนดอกบองปอนก็สมปอนเคิร์ลีអរគុណអើកូនបងប្អូនទាំងអស់គ្នានៅពេលដែលខ្ញុំគ្មានសល់អ្វីព្រមទាំងត្រូវគេប្រមាថមិត្តសម្លាញ់របស់ខ្ញុំចៅមួហើបានជួយលើកស្ទួយខ្ញុំយ៉ាងកក់ក្ដៅបំផុតបើគ្មានកុលសម្ព័ន្ធខើលៀកកុលសម្ព័ន្ធចៅតឡាំងគឺគ្មានធីមមួយចិនថ្ងៃនេះដើម្បីអរគុណខ្ញុំសូមអញ្ជើញពុកធေါ်លោកពូចៅកាន់ពូបងប្អូនសានខុនលើកកៅមួយទៀតសូមជួយធីមមួយចិនบ่ได้บ่ที่บุญเชิญก็บ่รอบไอ้บ่ซั่นสิได้ยกปู่เวกบ่จักไอ้ดึกบ่พลายมิตรภาพของยืนก็ยืนชุบจั๊กบ่กี่ได้บ่ซั่นสิได้ยกจกูบดอปื้อปุลโดยปู่เวกบ่บ่พลายการต่อสู้ของปู่ยืนก็ยืนบ่มีการสงสัยติดได้ยืนត្រូវតែបញ្ជាក់ឲ្យច្បាស់ชุบเปลี่ยนการยุ่งฉลับต่อตัดทีลูกอภกทวยอย่างนี้คือจะกล่าวประเสริฐนะยืงจะเฮยพระจีบจ่าดึงหาวยืงวิ่งตลับเต้าวิ่งทั้งไอ้ดาบุยยืงดึงดอกใบตะลึงดุมบาลกายตะลึงสมบูรณ์สกุลสะสมดึงลายเต้าจีรบารลุยเต้าเฮยเต้าบอกบอกลือกับปู่พนมดอลเปดูพระจีรียืงกู้ประกุลเอาเต้าเนี่ยดาអូនប្រុសយើងពួកគេប្រហែលជាមនុស្សល្អក៏ប៉ុន្តែពួកគេគ្មានទេពកោសលសូមព្រះអភ័យទោសឲ្យខ្ញុំពួកគេគ្មានអ្នកណាអាចស័ក្តិសមជាមេកុលសម្បត្តិខលាទេកូនប្រុសយើងសូមអរព្រះគុណព្រះជាម្ចាស់យើងមានកូនប្រុសដូចជាសត្វខុនប៉ុន្តែគេគ្មានកំណត់អាចធ្វើកិច្ចការធំបានឥឡូវនេះយើងសូមប្រកាសតែងតាំងធិបុជិតជារៀបច្បងរបស់សត្វខុនឥឡូវនេះយើងមានកូនប្រុសពីរហើយយើងគ្មានការព្រួយបារម្ភទៅថ្ងៃក្រោយទៀតទេមកចុះសានខុនធៀបមួយចិត្តសូមសច្ចាចំពោះព្រះយេស៊ូវនឹងធ្វើតាមទំនៀមទម្លាប់របស់ជនជាតិបង់ហ្គោលបែរមុខទៅព្រះអាទិត្យស្បត់ក្នុងនាមជាអង្គររវាងយើងនឹងធៀបមួយចិត្តមើលចុះឥឡូវនេះគេខ្វាយទៅជាបងប្អូនរបស់យើងហើយមើលចុះទឹកមុខសានខុនងងឹតយ៉ាងនេះចាំតែមើលតទៅទៀតទៅខ្យល់ផ្ជុះនឹងមកដល់ហើយលោកឪពុកប្រកាសជាឪកូននឹងគ្រាបានន័យថាម៉េចគេប្រហែលជាប្រគល់កូនសម្បត្តិខលាឲ្យទៅបងហើយបើទីពិតជាមានន័យអញ្ចឹងគាត់បាននិយាយហើយសូម្បីតែបងប្អូនរបស់គាត់និងកូនគាត់ក៏គាត់មិនពេញចិត្តដែរមើលទៅគេប្រហែលជាផឹកស្រាច្រើនពេកហើយខ្ញុំបារម្ភព្រឹកស្អែកគាត់ភ្ញាក់ពីដេកប្រហែលជាភ្លេចសម្ដីរបស់គាត់បោះចោលក្រោយកន្ទុយសេះបាត់ទៅហើយតែយើងបារម្ភលោកម្ចាស់និយាយដូច្នេះបណ្ដាលធ្វើឲ្យពូក្មួយសានខុនប្រឆាំងគ្នាមិនខានទីគេចាប់បកសង្គ្រាមឯទេពួកយើងឥឡូវនេះមិនខ្លាចទេឥឡូវនេះមិនទាន់ដល់ពេលប្រជែងជាមួយនឹងកុលសម្ព័ន្ធខើលៀកនោះឡើយមែនហើយយើងគួរតែរកមជ្ឈបាយទប់ទល់ជាមួយសេះកាច់ដោយសានខុននេះឲ្យបានជាមុនសិនលោកអពុកមានឃើញលោកម្ចាស់យើងនិងលោកម្ចាស់ធិបុជិតនៅទីនេះទេឆាប់ថ្វាយបង្គំភ្លៀងទៅលោកម្ចាស់បាហា
លោកម្ចាស់ធៀមមកចាស់កូនប្រុសធៀមមកចាស់ទៅផឹកទឹកដោះសេះក្នុងតោមាសរបស់យើងទៅលោកម្ចាស់ណែអូណែសូមអញ្ជើញទៅអង្គុយនៅកន្លែងរបស់ខ្ញុំវិញទៅពោធិក៏មានការចង់និយាយជាមួយនឹងពុកធាត់ដែរជឹកបាទទៅតករបាយក៏បាទដែរយើងឮថាកូនស្រីរបស់លោកឈ្មោះអ៊ូឆាពៀជីមិនទាន់ភ្ជាប់ពាក្យនៅឡើយទេយើងចង់ដណ្ដឹងនាងឲ្យទៅកូនប្រុសរបស់យើងស៊ូឈីកូនស្រីរបស់យើងប៉ចិនពៀជីឥឡូវនេះ18ឆ្នាំទៅហើយក៏សុខចិត្តរៀបការជាមួយកូនប្រុសរបស់សានខុនឈ្មោះស៊ូសាហឺតែមិនដឹងថាពុកយល់យ៉ាងម៉េចគ្នាភ្ជាប់ពាក្យអរគុណព្រះជាម្ចាស់នេះជាយោបល់ល្អណាស់ចៅអ៊ូពីជីជាមួយនឹងស៊ូឈើភ្ជាប់ពាក្យរៀបការខ្ញុំអាយុប្រុសភ្លាមរីឯធូសាហឺកូនប្រុសរបស់សាត់ខុនវិញនោះយើងត្រូវពិភាក្សាជាមួយគេហើយចាប់ឆ្លើយតបទឹកនាងបាទបានចឹងខ្ញុំឲ្យប៉អឈើធ្វើជាមេដៅទៅជាមួយពុកធាត់តែម្ដងទៅល្អណាស់សត្វខុនប្រកាសជាយល់ព្រមដូរគ្នារីកាភ្ជាប់ពាក្យកាត់តែស្និទ្ធស្នាលគ្នាល្អល្អពេកហើយធីវូជិនពិតជាបកកើគិតមែនថ្ងៃក្រោយកូនប្រុសយើងខ្លាចទៅជាមេកុលសម្ព័ន្ធគេគឺជាប្រពន្ធកុលសម្ព័ន្ធតើស៊ូឆើជាស្អីទៅឲ្យកូនស្រីរបស់យើងរៀបការជាមួយគេនោះសត្វខុនហេតុអីបាទជានិយាយយ៉ាងនេះស៊ូឆើជាកូនរៀបច្បងរបស់ធីវូជិនហឺតើខ្ញុំនិយាយស្អីខុសអ្នកណាក៏នឹងដែរថាស៊ូឈើជាកូនលួចលាក់របស់មានឈីសាទកូនកុំនិយាយផ្ដាស់ខ្ញុំអត់និយាយផ្ដាស់ទេធីមូជិនគេមិនឲ្យស៊ូឈើទៅទទួលដំណែងពីគេឡើយនេះឯកូនស្រីរបស់ខ្ញុំដូចជាប្រនាងរឿងអីរៀបការជាមួយមនុស្សដែលគ្មានបុណ្យស័ក្តិថ្ងៃក្រោយធីមូជិនខ្លាចទៅជាមេកូនសម្ព័ន្ធខើលៀកវិញការផ្លាស់ប្ដូររៀបការបែបនេះតើយុត្តិធម៌ដែរទីពាក្យចោទចាប់អារម្មណ៍ពិតធ្វើឲ្យប៉ះពាល់អ្នកដទៃប៉ធាត្រូវជួនជាតិមានឈីចាប់ទៅរយៈពេលតែប្របាទខែប៉ុន្តែស៊ូឈើគឺកើតនៅក្នុងពេលត្រឡប់មកវិញឬអីជាកូនចៅជួនជាតិមានឈីបើចង់ឲ្យមានដល់នេះនិយាយទៅមើលតើស៊ូឈើឲ្យខ្លាចទៅជាមេកូនសម្ព័ន្ធបានទីទំលាប់របស់ជនជាតិម៉ង់កូលគឺជ្រើសរើសសាច់ញាតិល្អជាគោលប្រសាមិនមែនព្រោះតែស៊ូឈើជារៀមច្បាប់ប៉ុណ្ណោះទេហើយដាច់ខាតក៏ត្រូវតែទទួលតំណែងជាមេកុលសម្ព័ន្ធនោះដែរគេក៏ដូចជាកូនផ្សេងផ្សេងយ៉ាងចឹងមានឱកាសដូចគ្នាតើឈើលោកពិតជាពូកែជ្រៀងមែនទេអ្នកដាទទួលតំណែងជារឿងក្រោយទេឥឡូវនេះនិយាយពីរឿងរៀបការរបស់កូនទៅម៉ង់កូលកាលគឺឪពុកម្ដាយជាអ្នកសម្រេចកូនប្រុសខ្ញុំមិនត្រូវការរៀបការជាមួយកូនស្រីគីប៊ូចិនទេបើពុកចោលប្អូនស្រីរៀបការជាមួយនឹងពូជប្រេងស៊ូឈើនោះខ្ញុំមិនរវល់ទេសាទខុនសាទខុនលោកឃើញហើយទៅការផ្លាស់ប្ដូរកូនចៅរៀបការគឺទៅមិនរួចទេតាមពិតពេលដែលអ្នកស្រីធំបង្កើតស៊ូឈើខ្ញុំក៏មិនទាន់ដែរពេលដែលអ្នកស្រីធំត្រូវចាប់ខ្លួនរហូតដល់ពួកយើងរំដោះគាត់មកវិញមិនលើសពី9ខែទេគេថាស៊ូឈើជាសាច់ឈាមរបស់ជនជាតិមៀនឈីគឺជាពាក្យផ្ដេកផ្ដាស់មែនបានហើយសំដីរបស់សានខុនអាចមានប្រាប់អ្នកណាទៀតទេអត់ទេបានចឹងគុំនិយាយឲ្យសោះសូមកុំបារម្ភខ្ញុំប៉ឈើដឹងខុសត្រូវច្បាស់ណាស់យកស្រាយមកយូរមកលោកម្ចាស់មិនបានពិសារស្នាក្នុង
ងពេលគ្មានកម្មវិធីទេបានជួបរឿងអីមិនសប្បាយចិត្តមែនទេស៊ូឈើមិនមែនជាកូនបកាយើងមែនទេគេខ្វះសេចក្តីក្លាហានណាគឺក្លាហានណាស់គេមិនស្មោះត្រង់នឹងលោកម្ចាស់ទេគេស្មោះត្រង់ចំពោះយើងណាស់តើលោកម្ចាស់យល់ថាគេមិនស័ក្តិសមជាកូនរបស់លោកម្ចាស់ឬយ៉ាងម៉េចទេទង្វើរបស់គេតែងតែធ្វើយើងមានមោទនភាពលោកម្ចាស់មិនស្រឡាញ់គេទេមែនទេគឺក្នុងចិត្តលោកម្ចាស់តែងតែយល់ថាគេមិនមែនជាកូនរបស់លោកម្ចាស់ហេតុនេះហើយក៏ធ្វើឲ្យខ្លួនឯងឃ្លាតពីគេដោយមិនដឹងខ្លួនតើមែនទេនៅពេលនឹកឃើញថាជនជាតិមានឈីគួរតែស្លាប់ធ្វើឲ្យគំនុំក្នុងចិត្តរបស់យើងជាមួយនឹងស៊ូឈើកាន់តែខ្លាំងថែមទៀតលោកម្ចាស់ធ្វើយ៉ាងនេះជារឿងអយុត្តិធម៌ចំពោះប៉ាធាខ្ញុំមិនហ៊ានថាស៊ូឈីជាកូនរបស់លោកម្ចាស់ឬយ៉ាងណាក៏ប៉ុន្តែខ្ញុំដឹងច្បាស់រឿងនេះទោះជាការពិតយ៉ាងណាក៏ដោយមិនមែនជាកំហុសរបស់ពួកគាត់ទេតែបើលោកម្ចាស់ធ្វើយ៉ាងនេះវិញនោះជាកំហុសរបស់លោកម្ចាស់ឈប់សិនលោកចង់ផាក់ឲ្យស្វឹងមែនទេកុំខត់យើងអីខ្ញុំមិនហាមឃាត់ខ្ញុំគ្រាន់តែចង់ឲ្យលោកម្ចាស់ចាំមកផ្លែតនៅពេលដែលលោកម្ចាស់ស្វាងខ្ញុំសូមប្រាប់លោកខ្ញុំជាមនុស្សស្រីក៏មើលដឹងដែរលោកធ្វើយ៉ាងនេះអាចធ្វើឲ្យតំណោះរវាងលោកម្ចាស់ជាមួយនឹងកូនប្រុសកាន់តែខ្លាំងធ្វើឲ្យស្ត្រីរបស់យើងកាន់តែសប្បាយចិត្តថែមទៀតលោកពូតាលីថៃលោកពូដឹងទេសានខុនគេបាច់ពីលោកម្ចាស់ទៅហើយគេទៅបោះជំរំនៅពេលីឈិនអូតើហេតុអីទៅហេតុអីឲ្យកូនគេទាំងពីរដូចជាសេះពីរអញ្ចឹងនេះគឺជាឱកាសល្អពួកយើងនិយាយតាមផ្លូវទៅបានខ្ញុំរៀបចំអីវ៉ាន់សិនបណ្ដោនេះពិតជាអ៊ូអរទេប៉ណ្ណឹងមិនតង់គ្រប់គ្រាន់ទេយើងនឹងធ្វើឲ្យកូនសាំងខុនមានភ្លើងឆេះកាន់តែខ្លាំងថែមទៀតដល់ពេលនោះមិនត្រឹមតែអ៊ូអរនៅក្នុងកុលសម្ព័ន្ធខើលៀកទេខាងធីមូចិនក៏អ៊ូអរដែរមែនហើយលោកពូតាលីថៃលោកពូតាកុលសម្ព័ន្ធមានឈីទៅតាមរកអាល្ងងឆាហឺថៃទៅមើលយកសម្ដីសាំងខុននិយាយប្រាប់គេទៅយើងហ៎យើងជាតារបស់គេមិនកើតទីដឹកអីហេតូខ្ញុំទៅឈឺឈឺទៅយើងរបស់ពូឆាមែនទេអូគឺធៀបបុលុតដែរខ្យល់អីនាំរបស់មកដល់ទីនេះដែរគឺរបស់មកទីនេះចង់ធ្វើខ្យល់គួចទៅដឹងអាយ៉ាមករបស់នេះប្រកែកនិយាយណាស់អ្នកណាយកពាក្យផ្ដេសផ្ដាសនិយាយប្រាប់ឯងយ៉ាងនេះលោកយាយសូមប្រាប់ខ្ញុំមករឿងនេះតើពិតឬមិនពិតនិយាយតែផ្ដាមើលទៅលោកយាយលាក់បាំងនឹងការពិតហើយឆាហើថាឯងឆាប់បាត់មាត់ទៅឯងធ្វើលោកយាយខឹងយ៉ាងនេះទៅហើយនាងគ្មានសិទ្ធអីមកលូកមាត់ទេអ្នកបំរើចង្រៃឆាហើថាមិនអាចនិយាយយ៉ាងនេះជាមួយអ្នកមីងទេយូរឆ្នាំមកហើយចេះតែខកខ្ញុំបាក់ខ្ញុំស៊ូឈើមិនមែនជាសាច់ឈាមជនជាតិមានឈីទេហេតុអីបានជាពុកឲ្យខ្ញុំប្រើឈ្មោះស៊ូឈើឈ្មោះស៊ូឈើបានន័យថាជាភ្ញៀវដែលមិនបានអញ្ជើញក្នុងនេះបញ្ជាក់បានយ៉ាងច្បាស់ណាស់ស៊ូឈើខ្ញុំមិនមែនជាកូនរបស់ពុកឈុំនិយាយភ្លាមហ្វូឆាមនុស្សកញ្ជ្រោលបង្ករឿងនេះពូឆាឯឈប់ភ្លាមពូឆាឈប់សិន
Phụ cha, mà rút bố vết. Ai cũng tư. Chọc sân, chọc sân. Thì một lần, chạm tôi bơi cho. Bởi như dương là xong tôi được vinh. Cha thay, ai chỉ nên dây thay dương mà mình chỉ câu một cái đó bạc phục dương mình thế. Dương chỉ nên dây mình. Hai biết thay dương chỉ bởi nó bạc mình chi. Có ai chỉ nên dây đài, ta mình thế. Anh cứ chỉ con chút chết mình chi. Cha thay, anh pra biết bởi mặt bạc nít ở xa ta anh cứ chỉ con tìm biết bạc phục. Hai này hai ai pra là bách bằng bạc dương hay nồng phục. Đầm bách đầm đam dương đầm anh ta mình thế. Bạc anh tư. Dương thật tốt đầm nay mình thật tốt đầm nay mình chỉ bằng ha. Còn ta dựng này khát mình ai con trao chồng non cao chôn chết miễn chi chỉ mê con xâm phân mông gồm. Mông tình phì, hãy đi ban chỉ dô bị chỉ cha mà răm thầy trao lưu bằng phổ thông dạng ní. Ní bà hai chỉ bị chỉ cha mà răm, thầm mê rừng bật tê. Nói dây tập ra. Sư chờ. Ai mau bị tí cả lại nà, ai thả lập tờ tin nguyên tư. Xâm đây là bỏ ảnh ní, thua dương hồ chim ở phía xuân hơi. Chim đại hồ chảy máu cứ chỉ chim chôn chết mông gồm. Rí ai chim khăn ông khuôn là bỏ ảnh vinh. Cứ chỉ chim chôn chết thọc tiếp miễn chi. Bạn chẳng phụ dương chạm tầm mưa cho tàn chiếm được bác phụ dương khâu khí tăng nạ thư. Bạn phụ bây. Cũng sẽ được vô lợi. Nếu chỉ vì thịt ở sai tầm nơi được bác phụ quạt, chẳng có lọt lại. Bố anh cho bay, tâm lẽ cầm bắt cho phim. Thôi chanh. Mình bà chữ trả thi, nên chỉ xây thảo tiếp, thôi chanh thư. Ai lên đi phụ anh tập phim mưa chọn chim phụ dưỡng đã hồ chảnh mau tạm biết là vậy khóc nhiệt tư lúc mà chạm hào hơi là bao chuba. Bỏ thì cứ chỉ mà đại chỉ tin cái lúc đó bắt ai. Mới chỉ biết được khi sát sắm smart trăng, bớt sắp không cả ní. Cứ khi chúng chơi đến dương, tớ dương ai sẽ lấy cái cá đó sầm khăn từng địa bàn. Su chơi chỉ câu pro đặc là hạt đó bỏ dương. Tất chết mùa một. Miễn snap đại chơi một phần. Đào phu ai đang ở đây chăm chỉ bao hai nữa. Chăm bao hai. Mình giang tin. Nên bây giờ ta ăn mình men chỉ nét bấm ra sầm ra phu ai prata chết mùa thì. Cứ chỉ chặt tốt để phu ai tới tài cửa. Nè mình hơi ta ăn, chăm khó hơi, áp phê tôi ở chăm phong. Chăm sợi ở nè mình, áp chăm xâm tố. Tê tê, nè tặng ốc này chứ mà chắc tôi đã bắt nhau. Mình chăm bạch phù sọc tì. Thay cơ rồi, nè nà phê bìa vây để giúp bạn ở dưới bành mình nụ. Giúp mình tự sọc cho cô đã bắt dương tì. Bố anh tự bình cho. Con sợ ấy, con bị bạ chật ấy. Nhưng đừng thả ai mình cặp bị bạ chật nà. Các nông niềm chìa sợ ấy. Các nông niềm chìa bà bôn mà nè. Có cắn tay bị bạ thèm tiết. Đi dây tử. Dưới mình cua này dây rừng ạc rõ bảo bốc lục tì. Có bàn tay lực một nơi cho buông mốc mà nụ chân dạng này. Kế cả bia con bảo thêm một chân. Hai thả lúc chiếm mà nụ khám minh cầm nất. Thư ca sầm khăn mệt bạc. Bệt hời. Đúng bàn sự cái đầy thả cơ hội để con sạp tư. Đầm đây cho bê con sầm bọn đây con sầm bọn khởi lý ao cha bụi hơi chỉ đẹp bật tỏ. Thì một chân đang cho ba chiên lúc tờ tiệt. Ba mình chân kì mì rừng ấy sọc chất thư chỉ con bảo bốc rõ bảo lục. Thì một chân mình chân sẽ hát đôi chi chỗ. Dương đang tăng phải dụ bà hơi. Bạn ta ở phục ra bà dương đòi xa tầm miên quất bật tích bần tùy. Quất có bật phát tiếng sọng kháng tử. Lô cứ chỉ côn pro tèm nẹ quất ở bọc quạt. Cá sạp nâng rô này có xâm phân khởi liệt. Cứ bưng tờ lơ lúc tiếng sọng. Đã bùi dương cô thu dù mấy tử.
ือเตรียมแต่จัดการจมุดสำหรับที่บุญจันให้กำจัดก้อนสปอนได้บาดดอกปีนุกปุ่งรีบแต่งมูสัตย์ใต้ชีรบ่อลูกเฮ้ยขยมีกำหนดมวยลูกดีจิตเมื่อขมิ้นตึกมันอายคลายจิตันเล่ขมิ้นรึมันอายคลายจิตดำเชื่อยื่นดำโยประชีริหรือบ่อเกี่ยบานตาเกี่ยไอทวีจะมีก้อนสปอนยังไม่ต้องเกิดตัวละอ้อដណ្ដើមប្រជារាស្ត្ររបស់គេមុនជប់នេះទៅសម្រាប់ក្នុងសំណាក់ប៉ោធាទៅបើសិនជាមិនចឹងទេទៅកន្លែងយេស៊ូឬមួយយេស៊ូកាន់ក៏បានដែរលោកចេះតែពិបាកចិត្តម្នាក់ឯងធ្វើឲ្យលោកកាន់តែពិបាកថែមទៀតពួកយើងគួរយ៉ាងនេះក៏ជាការល្អដែរបានខ្ញុំអង្គុយកំដរលោកទៅចុះលោកសម្រាប់នៅទីនេះទេយប់ជ្រៅណាស់យ៉ាងម៉េចនឹងកំពៀមើលលោកនិយាយថាម៉េចនេះដឹងទីកាលដែលខ្ញុំនៅក្មេងខ្ញុំធ្លាប់សម្រាប់បងប្អូនមិនអាយទីតីរបស់ខ្ញុំឥឡូវនេះកូនប្រុសរបស់ខ្ញុំក៏ឆ្លោះគ្នាដូចជាខ្ញុំកាលនោះដែរលោកម្ចាស់ឲ្យទៅថ្ងៃក្រោយលោកម្ចាស់រៀបចំឲ្យពួកគេស្រួលបួលពួកគេប្រកាសជាមានក្តីសុខតែខ្ញុំក្រែងលោកម្ចាស់ឥឡូវនេះមិនទុកចិត្តអ្នកណាម្នាក់ប្រកាសជាវិវរធំហើយលោកម្ចាស់មានដឹងទេលោកម្ចាស់លោកម្ចាស់សានខុនគេដុតវាចិញ្ចឹមសត្វរបស់យើងហើយដណ្ដើមយកប្រជារាស្ត្ររបស់យើងទៀតផងគេបានយកទៅប្រមាណនេះដោយពួកយើងមានការប្រុងប្រយ័ត្នគេដណ្ដើមបានតែប្រមាណនេះទេរឿងនេះកើតឡើងហាក់ដូចជាឆាប់ពេកហើយពីបោះហើយសានខុនឆក់ប្លន់នៅទីតាំងរបស់ធីមូចិនទទួលបរាជ័យហើយវៃស្មៅបង្អើលពោះមែនថាបិចលោកឲ្យយកបាល់ទៅដណ្ដើមយកប្រជារាស្ត្រធៀមមួយចិត្តបាននេះថាម៉េចគ្មានទឹកមិនអាចខ្លាយជាទន្លេវៃស្មៅបកអល់ពោះម៉េចទេតាមពិតយើងគួរតែគិតយល់តាពីយូរហើយអ្នកទាំងអស់គ្នាគឺជាពុះដឹកក្មួយអត់ទេគេធ្លាប់ចាប់ខ្លួនយើងមិនឲ្យយើងចូលរួមការប្រជុំគូលថៃទេកុំប្រកែកទៀតតាកញ្ចាស់លោកស្មានថាធ្វើយ៉ាងនេះគឺល្អទាំងសោកខាងហើយម៉េចទេបាទធៀមមួយចិនវៃឈ្នះសានខុនដល់ពេលនោះលោកនឹងបានទទួលការជាស្រ័យពីធៀមមួយចិនកុំសង្ឃឹមមានអ្នកណាចូលចិត្តមនុស្សបាត់ដៃក្នុងដៃដូចជាលោកចឹងទេហឹមប្រាប់លោកឲ្យហើយបើសិនជាលោកជួយធៀមមួយចិនកំបិតសេះរបស់យើងមិនចេះស្ដាយកាត់កលោកចោលសូមលោកស្ដាប់ឲ្យច្បាស់ចាប់បូហាសានខុនហៅលោកទៅជួបទីបុជិតដឹងរឿងហើយមេតបរបស់គេបានចាក់ចេញពីជំរំដែលសហការជាមួយនឹងឪពុករបស់យើងឥឡូវនេះតើពួកយើងគិតយ៉ាងម៉េចពួកយើងគិតរួចហើយឥឡូវនេះមានតែប្រយុទ្ធដល់លោកម្ចាស់វ៉ាងហានប្រកាសសង្គ្រាមកម្ចាត់ធីមូចិន
แต่พวกระบอกชมพรมตียื่นเอามนุกรุบขณีเต่าปรับกอดเอาบัดดับดองกอดประกาศจะหยุดพรมไอ้คือสัตว์คนแบบดีบาดลูกอปุกกระไรไอ้ใบปีเยือกบาดจมรุ่มกระไรพิเศษหายแบบดีหรือถ้าพวกมันสู้ครูช่วงก่อนชลิปิดมามือปุกตึงไอ้กี่ไอ้บอกไปจกไปจูยือมัดดอกหายมัดดอกตีนแต่ไว้ก็สับปอดฉี่ยืนมัดดอกนี่ไอ้แต่ไว้หนึ่งลูกไอ้ไม่บาดจะไอ้ดึงสกีตาไอ้จ้องอย่างไม่ตีนปราชมวยบอกปุกประมลก็สมปองเซ็งเซ็งใบประหารที่บูชนไอ้ดึงที่บูชนเจี๊ยบบอกโอนบดเพียงกี่บาดช่วยผู้ยื้อด้อยบดแจกบนั้นยื้อทั่วอย่างนาดันจะต้องเพื่อบาปกุลก่อนลูกปุกปนแต่ยื้อมือหยุดได้ไอ้บาดตักจะเพื่อดูชนะตัวเฮยยื้อจะเฮยเล่บาดกะเฮยไอ้จ้องเพื่ออย่างนาก็เพื่อตามดึกจ่อปนแต่ไอ้เต้าแต่ตัวเขาเต้าเอายื้อฉลองกันดับดักกาจงกรอยดับบ่อยื้อเอาสก๊อปดับใบอ่อยยืมเบียดตึกจันสอดสอมตึกจูบดึกเปรียเยสู่พองยังไม่ลูกมันจะยุบพร้อมหนึ่งยุบพร้อมเฮยตาอีอุสุนชาวประมงกำลังตื่นยื่นตะทุสึกบ้านชุบสันตีก้มอ้อยประกายื่นเตยตะไว้ลูกมุนเอาที่มุ่งจันต่อได้เหมือนตอนบอมโปรเพื่อจะจับไว้ที่มุ่งจันเบอร์เนอร์แต่เอายื้อกึศจากไปสัตว์โอ๊ตได้ยื้อจันจงเวียทุ่มเฮยวิ่งก็ได้สัตว์โอ๊ตจ้าด้วยยื้อจันปีกราวเฮยบอมดูเชื่อเบิร์ดคุณพี่เฮยมันใครเปรอะประเทศตัวเตี้ยเปรอะมันประเทศตัวจำพวกมนุษย์จันละอ้อได้ทั่วเขาหนุกตีบอมบอมจ้าชูเฮยเจ้าเฮกันปูเจ้าเหอกันปู่ปอนโปรดสำลันชับช่วยก้อนสปอนเคลียร์บอลทั่วก้อนสปอนเคลียร์แทะตึกอย่างนี้ตักช่วยช่วยอย่าไปตื่นกูเจ้าได้ยืดจิตจำยืดดังท่าเหมือนทักไก่วีรุษบานจำไก่ดาสั่นคนกีบชนะที่บุจันตีบานจึงตักบ่จ้องช่วยช่วยอย่าตื่นช่วยสั่นคนทำไม่เฮ้ยไอ้เหล่านี้ขมิ้นจำเริ่ดตีบ่สั่นคนใจเฮ้ยประจีเรียนดอกเฮเลียดอกคลายเต้าจิตเตียสกอร์มาจุดจิตมองโกลดอกปีนุประปวนยื่นตึกออกคณีเตียงสัตว์คนกระดอยก็คลายเต้าจิตใส่บาราบมาจุดจิตมองโกลกลายปียื่นสลับเต้าตาเอายื่นแต่จูเปรียเยซูอย่างหน้าเต้าน่าหายบ้านฉันมาช่วยสั่งคนตะไว้ช่วยที่บุญฉันปนแต่กีมินชัดจึงเอียดจึงอ่อนมีลัทธิพิบดักน้องบองปอนตีกิจการสำคัญนี่มันต้องประกุลกิจมันเนี่ยไอ้เลยบ้านยื้อสมยกชีวิตยื้อจิตจงกรอยหลังเลือขนองใส่ยื้อหนึ่งทวีลิขันประกาศสกรีมอ้อยเต้าที่บุจันกู้สะเสียอย่างนาเต้าสะเสียทำไมคลาปอกหาได้บ้านจะเอาไซลอนตะไบเทียมบุจันทำไมฟูลองฮัดดิบาจะไอ้ดังเบนเฮยไม่บาจะเรียกดังสามคนบ้านนอกพวกยำนังจ้าหมวกเฮอร์ตะไบจมรมเทพมาจันตาให้ถ้าไม่กี่เจนดับดาเฮยไ
บอบโอตะออกคณีสำหรับที่บูชาตู้โจลគឺសក្តានុឆ្នាំ1203កុលសម្ព័ន្ធខលៀកទាំងមូលទៅវាយលុកទីតាំងរបស់ធីមូចិនការប្រយុទ្ធសាប្រុសរវាងកុលសម្ព័ន្ធខលៀកនិងកុលសម្ព័ន្ធជីយានបានជំរុញឲ្យមកដល់ខាងមុខធីមូចិនទោះជាគេព្រមឬមិនព្រមក៏ត្រូវតែទទួលយកដែរទៅទៅឆាប់ឡើងទៅថាទៅទៅទៅឲ្យឆាប់ឡើងទៅមើលចុះចាប់មនុស្សស្រីបានមកក្រុមអ្នកណានឹងគឺអាលុននឹងបោធាវេទីពួកយើងបែកឈ្នះប្អូនប្រុសរបស់ធីមូចិនឈ្មោះហាសាចាប់បានប្រពន្ធហើយនឹងកូនប្រុសស្រីរបស់គេធីមូចិនយ៉ាងម៉េចហើយចៅមូហើក៏ពុតតែតាមក្រោយហើយពួកគេធ្វើការតតដៃយ៉ាងខ្លាំងខ្លាយើងដឹងដឹងហើយធៀបមួយចិត្តមិនមែនស្រួលចិត្តការទេវារឹកអីសាត់កូនយ៉ាងម៉េចដឹកយ៉ាងម៉េចមុខរបស់គេត្រូវផ្លែព្រួយយើងបាននិយាយហើយធៀបមួយចិត្តមិនមែនស្រួលចិត្តការទេតែពួកឯងមិនគួរតែចាត់ការមនុស្សនេះទេឥឡូវនេះមកកូនប្រុសយើងដូចជាដំដៃកូននៅលើមុខទៅហើយឥឡូវនេះនិយាយអីក៏អត់បានការដែរគួរតែជួយសកសឹកឲ្យគេបានសូមព្រះជួយថែរក្សាយើងចៅហើកាត់ពូប្រមូលកម្លាំងរបស់យើងទៅបងប្រុសជួយបាយទៀតទៅបើមិនចឹងបងប្រុសនឹងត្រូវបាត់បង់តកោប្រុសទៀតផងដល់លោកម្ចាស់បាត់អាចបកអកបាទធៀបចិត្តពេលនេះតច្រកហើយគេគ្មានសេះត្រៀមហើយក៏គ្មានជំរំស្នាក់នៅពួកយើងត្រូវតែចាត់ការវាតែម្ដងទៅខ្លាចតែត្រូវរបួសពេលដបមកវិញពិតជាសាហាវណាស់ពួកយើងត្រូវរក្សាកម្លាំងរបស់យើងឲ្យស្រួលបួលហើយចាប់វាយតាមក្រោយដល់ពេលនោះពួកយើងប្រកាសជាងាយស្រួលដូចបកជែកយ៉ាងជើងលោកម្ចាស់ឈប់បាត់បានទេអាយ៉ាពួកឯងឈប់ចែកចែកទៅចៅហើកាត់ពូបិជាចៅមូហើដកថយមកវិញទៅទៅលទ្ធផលនៃសង្គ្រាមថាឡាចិនសាខើគឺជាការបរាជ័យយ៉ាងធ្ងន់ធ្ងររវាងកុលសម្ព័ន្ធខលៀកនិងជនជាតិម៉ុងហ្គោលធៀមមូចិនប្រតិកិច្ចពីការវាយប្រហាររបស់វ៉ាងហានគេដកទៅខាងលិចដកទៅខាងកើតពេលនេះកងទ័ពរបស់គេនៅសល់តែ4600នាក់តែប៉ុណ្ណោះព្រោះនេះគឺបាញ់ពីក្រោយធៀមមូលោកចាប់ឡៃនេះជាព្រួយរបស់ចៅមុខលុនហេតុអីបានជានាងទៅព្រួយរបស់ខ្លួនឯងទៅវិញតើបងមានដំណឹងពីប៉ប៉ថៃទេប៉ប៉ថៃហាសាប៉ស៊ូប៉ហ្វូបានដំណឹងសូនឈឹងហើយប្រជារាជរបស់យើងបែកពីយើង7ភាគទៅហើយលោកម្ចាស់សូមចេញមកមួយផ្លែមានកាអីប៉ស៊ូមកវិញនៅណាមកតាមខ្ញុំមកលោកម្ចាស់លោកម្ចាស់ប៉ប៉ថៃគេយកបាយតហើយគេត្រូវព្រួយបាញ់ចំទ្រូងខ្ញុំនឹងប៉ស៊ូបានដណ្ដើមចេញមកក្នុងសភាពជ្រួចច្បល់ប៉ស៊ូបានបឺតឈាមចេញពីមុខរបួសពួកយើងមកដល់ទីនេះពិតជាលំបាកណាស់គេស្លាប់ហើយមែនទេទេគេដេកលក់ហើយលោកម្ចាស់គេដឹងខ្លួនឡើងវិញហើយប៉ប៉ថៃពុក
កុំបារម្ភនឹងខ្ញុំអីខ្ញុំមិនអីទេឯងត្រូវទៅចាប់ជីឡើងវិញកុំឲ្យយើងបារម្ភឯងដឹងទេយើងស្រឡាញ់ឯងជាងគេពុកផ្នែកទាំងពីររបស់ពុកជាប់អស់ហើយពុកចាប់ទៅសម្រាប់ទៅខ្ញុំមិនអីទេកុំបារម្ភអីលោកមានបាទលោកម្ចាស់យកដំណឹងប៉ប៉ថៃទៅប្រាប់អ្នកសិស្សធំទៅបាទហើយសែងគេចូលក្នុងសម្រាប់ជួបបាទលោកម្ចាស់សូមអញ្ជើញលោកម្ចាស់សម្រាប់ជួបពេលនេះពួកយើងនៅសងតែជំរុំប្រមាណទីកងតបមានរបួសច្រើនណាស់ចំណែកយើងដេកនៅខាងក្រៅបាត់ហើយលោកម្ចាស់លោកម្ចាស់អស់លោកមិនសម្រាប់ទេធៀមមួយចិនធៀមមួយលុនស្លាប់ហើយធៀមមួយលុនធៀមមួយលុនយប់មិញនេះគេដឹងខ្លួនម្ដងដែរគេមិននិយាយស្អីខ្លះទេគេថាអ្នកបាញ់សម្លាប់គេនោះគឺហ្វូឆាបងជីដូនមួយរបស់យើងហ្នឹង